ខ្ញុំសូមឆ្លៀតឱកាសនេះដើម្បីកត់សម្គាល់អំពីគុណតម្លៃមួយចំនួនបន្ថែមទៀតរបស់សម្ដេចតេជោហ៊ុនសែនទី1គុណតម្លៃអំពីសិទ្ធិមនុស្សបាទដែលជាប្រធានបទពេញនិយមសម្រាប់ប្រជាណាចក្រកម្ពុជាយើងអាយដាមលោកជំទាវអស់លោកស្រីលោកសាស្ត្រាចារ្យលោកគ្រូអ្នកគ្រូនិងក្មួយក្មួយយុវជនទាំងអស់បានដឹងហើយណានៅក្នុងវិស័យសិទ្ធិមនុស្សសិទ្ធិរស់រៀនមានជីវិតត្រូវបានគេចាត់ទុកជាសិទ្ធិមូលដ្ឋានធំជាងគេបង្អស់បើនិយាយពីសិទ្ធិមនុស្សសិទ្ធិរស់រៀនមានជីវិតឥឡូវយើងក៏លេខថយក្រោយបន្តិចទៅមើលណារំលឹកឡើងវិញអំពីប្រវត្តិសាស្ត្រខ្មៅងងឹតបំផុតចន្លោះ17មេសា1975ដល់6មករា1979ដែលពេលនោះក្រុមឃាតករអាវខ្មៅប៉ុលពតបានកាប់សម្លាប់ដាច់ដិលជីវិតខ្មែរអស់រាប់លាននាក់ហើយអ្នកដែលនៅសេសសល់កំពុងតែឈរនៅពីមុខជ្រោះមរណៈជ្រោះមរណៈបើយឺតពេលតែបន្តិចយើងទាំងអស់គ្នាអត់មានឱកាសមកអង្គុយនៅទីនេះទេខ្មែរទាំងអស់នឹងត្រូវស្លាប់ផុតពូជពីភពផែនដីនេះជារឿងពិតនេះជារឿងពិតប៉ុន្តែជីវិតខ្មែរថ្លៃដែនដីខ្មែរពិតជាមានអ្នកជួយថែរក្សាខ្មែររាប់លានអ្នកមានភ័ព្វវាសនាបានរួចរស់ពីសេចក្តីស្លាប់ដោយគុណថ្ងៃ7មករា1979សួរថាអ្នកណាដែលសង្គ្រោះជីវិតខ្មែរឲ្យរួចផុតពីស្លាប់ទៅពេលនោះយើងទាំងអស់គ្នាសិតតែអាចឆ្លើយបានហើយបានដឹងគឺសម្ដេចតេជោហ៊ុនសែននិងអសរជនគណៈបកប្រជាជនកម្ពុជាជាច្រើនទៀតដែលយកជីវិតរបស់ខ្លួនទៅបដូរយកជីវិតខ្មែរទូទាំងប្រទេសដែលខ្មែររួចផុតពីចង្គំមច្ចរាជពេលនោះដោយសារអីដោយសារតែការលះបង់តស៊ូដើម្បីប្រទេសជាតិនិងប្រជាពលរដ្ឋហើយសុបជាក់ណាពេលនោះគឺមិនមែនជារឿងទៀនរឿងចេះជុកដោយតាអស័យទេណាគឺជាការលះបង់សុបសាទបាទលះបង់សុបសាទពិតពិតនៅក្នុងសមរភូមិដើម្បីបដូរយកជីវិតប្រជាពលរដ្ឋខ្មែរត្រង់ចំណុចនេះខ្ញុំសូមអាយដាមលោកជំទាវអស់លោកស្រីនិងក្មួយក្មួយយុវជនក៏ដូចជាប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសសាក់លបងចោតជាសំណួរនិងផ្ដាល់ជាចម្លើយណាអំពីសិទ្ធិមនុស្សដើម្បីយើងស្វែងយល់ទាំងអស់គ្នាហើយខ្ញុំសូមបញ្ជាក់ថាសំណួរដែលខ្ញុំសួរចោតសួរនៅពេលនេះឬក៏យើងស្វែងរកចម្លើយពេលនេះមិនមែនជាការចំអកលក់លើយឬក៏ផ្ចាញ់ខ្ចាលអីទេប៉ុន្តែយើងឈរលើភាពស្មោះត្រង់មួយដើម្បីស្វែងរកសច្ចធម៌និងយុត្តិធម៌ជូនអ្នកដែលធ្វើការខាងសិទ្ធិមនុស្សពិតប្រាកដនៅក្នុងប្រទេសកម្ពុជាសំណួរនៅត្រង់ថាតើអ្នកណាដែលបានធ្វើរឿងសិទ្ធិមនុស្សធំជាងគេនៅក្នុងប្រទេសកម្ពុជាអ្នកណាគេសម្រាប់ខ្ញុំជំហានទានាអះអាងនៅទីនេះជាឧឡារិក
ថាអ្នកដែលបានធ្វើរឿងសិទ្ធិមនុស្សសំខាន់ជាងគេធំជាងគេបំផុតគឺសម្ដេចតេជោហ៊ុនសែននិងយុទ្ធមិត្តរបស់សម្ដេចខ្ញុំហ៊ានជានាអះអាងនៅទីនេះយ៉ាងឧឡារិកហើយបើសិនជាមានអ្នកណាបដិសេធសម្ដីរបស់ខ្ញុំស្វាគមន៍សូមបង្ហាញមកចុះថាជាអ្នកណាខ្ញុំស្វាគមន៍នឹងទទួលយកហើយពិចារណាប៉ុន្តែសម្រាប់ខ្ញុំអត់រន់រកឃើញអ្នកណាម្នាក់ដែលមានវីរភាពលះបង់ធំធេងមហាធំធេងដើម្បីវិស័យសិទ្ធិមនុស្សដូចសម្ដេចតេជោនិងយុទ្ធមិត្តឬក៏អសរជនថ្នាក់ដឹកនាំរៀមច្បងនៃគណៈបកប្រជាជនកម្ពុជាដែលបានធ្វើប្រឡងមកនោះទេពិតណាស់មានបងប្អូនយើងធ្វើការផ្នែកសិទ្ធិមនុស្សជាច្រើនដែលខ្ញុំសូមផ្ដល់តម្លៃនិងផ្ដល់ការគោរពប៉ុន្តែអ្វីដែលខ្ញុំចោទសួរនៅទីនេះខ្ញុំចង់រំលឹកប្រាប់អស់លោកអ្នកថានៅកម្ពុជាអ្នកដែលបានលះបង់ដើម្បីសិទ្ធិមនុស្សពិតប្រាកដធំបំផុតគឺសម្ដេចតេជោហ៊ុនសែននិងអសរជនគណបកប្រជាជនកម្ពុជាហេតុអ្វីពីព្រោះដូចដែលខ្ញុំបានលើកឡើងជីវិតសិទ្ធិរស់រានមានជីវិតគឺសិទ្ធិមូលដ្ឋានធំជាងគេបំផុតនៅក្នុងវិស័យសិទ្ធិមនុស្សខ្មែររាប់លានអ្នកត្រូវបានផ្ដល់កំណើតទី2នៅថ្ងៃ7មករា1979នេះគឺជាការលះបង់ធំធេងនេះគឺជាវីរជនផ្នែកសិទ្ធិមនុស្សដ៏ពិតប្រាកដមួយដែលយើងមិនអាចនឹងមើលរំលងបានជាដាច់ខាតសម័យនេះយើងបងប្អូនយើងបានឃើញគ្រាន់តែជួតក្បាលកមារលើកបដាហើយស្រែកដើរតាមផ្លូវពីបញ្ហានេះបញ្ហានោះគេបានខ្លាយខ្លួនទៅជាសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយសកម្មជនបរិស្ថានរួចចុះអ្នកដែលលះបង់ជីវិតលះបង់សេចក្តីសុខផ្ទាល់ខ្លួនគ្រប់បែបយ៉ាងដើម្បីជីវបដូរយកជីវិតខ្មែររាប់លានអ្នកតើយើងគួរផ្ដល់តម្លៃដល់គាត់កម្រិតណានេះសូមបងប្អូនយើងពិចារណារឿងនេះហើយចម្លើយរបស់បងប្អូនគាត់ណាស់វាបញ្ជាក់អំពីគុណតម្លៃមិនអាចកាត់ថ្លៃបានរបស់សម្ដេចតេជោហ៊ុនសែនតើអង្គការសិទ្ធិមនុស្សសមាគមសិទ្ធិមនុស្សទាំងឡាយដែលគេអួតថាគេជាជើងឯកខាងសិទ្ធិមនុស្សដែលមាននិយាយទេដែលលើកទេអំពីវីរភាពរបស់សម្ដេចតេជោហ៊ុនសែនដែលលោកបានលះបង់យ៉ាងមហាធំធេងរាប់ទាំងត្រៀមលះបង់ជីវិតរបស់ខ្លួនយកប្រថុយដើម្បីបដូរយកជីវិតខ្មែររាប់លានអ្នកឲ្យរស់រៀនមានជីវិតនៅថ្ងៃ7មករា1979ដែលវិស័យសិទ្ធិមនុស្សគេចាត់ទុកថាសិទ្ធិរស់រៀនមានជីវិតគឺជាសិទ្ធិមូលដ្ឋានសំខាន់ជាងគេបំផុតសម្រាប់ជីវិតមនុស្សគេអត់ដែលបាននិយាយទេគេអត់ដែលបានកត់ត្រាអត់បានរំលឹកអត់បានសរសេរក្នុងរបាយការណ៍ម្ដងណាទេទុយទៅវិញគេខិតខំជន់ឈ្លីស្នាដៃរបស់សម្ដេចតេជោ
ហ៊ុនសែនដែលបានធ្វើសម្រាប់ប្រទេសជាតិនិងប្រជាពលរដ្ឋខ្មែរដោយលៀបពណ៌សម្ដេចថាជាជនផ្ដាច់ការរំលោភសិទ្ធិមនុស្សដោយគ្រាន់តែរាជរដ្ឋាភិបាលចាត់វិធានការប្រឆាំងជនមួយក្តាប់តូចដែលប៉ុនប៉ងបំផ្លាញសេចក្តីសុខសាន្តរបស់ប្រជាពលរដ្ឋខ្មែរនេះខ្ញុំសូមអោយបងប្អូនយើងទាំងអស់គ្នាយល់ហើយរកសច្ចធម៌យុត្តិធម៌ដល់ទៅដល់ថ្នាក់ដឹកនាំនៃយើងហើយខ្ញុំជឿថាបងប្អូនយើងមានហើយបាទទោះជាមិននិយាយចេញក៏ដោយក៏បងប្អូនយើងដកក្នុងអារម្មណ៍រួចជាស្រេចអញ្ចឹងហើយលទ្ធផលនៃការបោះឆ្នោតគ្រប់អាណត្តិកន្លងទៅនេះបញ្ជាក់ច្បាស់ថាបងប្អូនប្រជាពលរដ្ឋខ្មែរបានយល់ច្បាស់បានបែងចែករវាងគុណនិងទោសបានស្គាល់ច្បាស់ថាអ្នកណាគឺជាអ្នកនយោបាយអ្នកណាដែលជាមេដឹកនាំខ្លាំងពូកែពិតប្រាកដដែលការពារបងប្អូនយើងការពារសន្តិភាពការពារការអភិវឌ្ឍប្រទេសរហូតមកដល់សព្វថ្ងៃការបោះឆ្នោតចុងក្រោយគឺជាលទ្ធផលដែលបង្ហាញច្បាស់